ស្អីដែរអាមនីឲ្យជួយថតផុសទូឯងមួយអត់ថតសោះថាមិនចិត្តមកផុសខ្លួនឯងទៅ ចប់មេមនីធ្វើ admin ខឹង ណែតើថតណាទូឯនោះមានតែពីថតឯនោះរត់ទៅនេះកែឡោនេះ អូមេលេខអញសិនឯងមកយកមកជាឯងនិយាយថាតើមិនថតតែនិយាយមិនច្បាស់កន្លែងថាឯងសិនឲ្យឲ្យចាំផុសឥឡូវអញផុសខ្លួនឯងឲ្យបាត់ហើយផុសឲ្យបាត់ហើយអាទុកថាដាក់ឈ្មោះនាងសំឆានឡើងទៅនោះផុសឲ្យបាត់ហើយបើចាំឲ្យយូរពេកអញសិនឲ្យឡើងពីរបីថ្ងៃអត់ផុស បាទចេញតែក្បាលវីដេអូដឹងដែរថាជាអ្នកណាទៅបាទតែនេះជាវីដេអូរបស់ admin កូនទូកដែលគាត់ផ្ញើខ្ញុំ2ទៅ3ថ្ងៃហើយបាទខ្ញុំមិនបានធ្វើជាវីដេអូអញ្ចឹងហើយថ្ងៃមុនគាត់គំរាមខ្ញុំឲ្យធ្វើវីដេអូនិយាយអំពីទូករបស់គាត់តែទូកនោះទូកស្លាប់មន់ទេតែទូកហ្នឹងមានឈ្មោះថានាងសវណ្ណមច្ឆាដែលទូកមួយគ្រឿងនេះធ្វើដោយជាងសុកអេងបាទហើយក៏ ជាងសុកឯងឲ្យ admin កូនទូកដែលគាត់ក្រងនឹងដាក់ឈ្មោះនាងសវណ្ណបច្ឆាអញ្ចឹងណាបងប្អូនបាទហើយថ្ងៃនេះខ្ញុំមានពេលមកជួយ review ទូកគាត់ទៅហើយដើម្បីជូនទៅដល់បងប្អូនទស្សនាបាទឥឡូវទូកមួយគ្រឿងនេះកំពុងតែឲ្យជាងរត់ឡើងគំនូបាទជាងឡើងគំនូទៅតាមបែបបទនាងសវណ្ណបច្ឆាបាទបងប្អូន ថាចាំមើលអ្នកនរគ្នាថាទូកនេះពេលឡើងគំនូពេករស់ហើយខ្ញុំនឹងចេញវីដេអូម្ដងទៀតដើម្បីឲ្យបងប្អូនទស្សនាអញ្ចឹងណាបងប្អូនគាត់ថាវីដេអូនេះតើឲ្យមានកូនទូកគម្រាមបានខ្ញុំចេញវីដេអូឲ្យអញ្ចឹងណាបងប្អូនព្រោះខ្លាចគាត់ខឹងអញ្ចឹងណា។